នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគ្រូចៅអធិការវត្តជីតពេជ្រប្រគុណម្ចាស់ប្រធេរៈគ្រប់ព្រះអង្គនឹងធ្វើសេចក្តីរាប់អានចំពោះអវសោលោកអ្នកដ៏មានអាយុគ្រប់ព្រះអង្គនៅក្នុងទីអារាមវត្តនេះដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អាននៅក្នុងព្រះពុទ្ធសាសនាចម្រើនពរដល់ពុទ្ធបរិស័ទអស់លោកញាតិញោមទាំងអស់ដែលជាពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានផ្ដើមបុណ្យឬក៏ពុទ្ធបរិស័ទដែលជាអ្នកចូលរួមក្នុងពិធីបុណ្យខួបឆ្នាំទី9នៃព្រះពុទ្ធបដិមាព្រះពុទ្ធរូបព្រះអង្គធំនៅលើភ្នំជីតពេជ្ររួមទាំងបុណ្យឡើងអ្នកតាក្រាក់និងបុណ្យកាន់អង្គ108ព្រះអង្គកម្មវិធីបុណ្យនេះប្រព្រឹត្តធ្វើនៅថ្ងៃព្រហស្បតិ៍11រោចខែស្រាបឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី6ខែកញ្ញាឆ្នាំ2018បុណ្យនេះគឺប្រពំនៅនឹងវត្តជីតពេជ្រឃុំកំពែងស្រុកគិរីវង្សខេត្តតកែវដែលមានអ្នកផ្ដើមបុណ្យហ្នឹងគឺច្រើនណាស់បងចឹងញាតិញោមអ្នកដើមទាំងអស់គ្នាហ្នឹងបងបាច់អានឈ្មោះឯងសិនអ្នកដើមបុណ្យហើយពិធីបុណ្យនេះប្រពំធ្វើ3យប់4ថ្ងៃហើយថ្ងៃនេះថ្ងៃទី1បើបើកឆាកដបងផងនិមន្តធម្មកថាទេសនាក្រែ2ហើយថ្ងៃទី2គឺមានធម្មកថាបន្តទៀតថ្ងៃទី3ទេសទាំង3ថ្ងៃហ្នឹងហើយចឹងថ្ងៃនេះថ្ងៃបើកឆាកដំបូងបាទមកភាពស្មានមកដល់តាន់ម៉ោង3ណាបាទចេញពីវត្តមកម៉ោង1ជាងបន្តិចចាំមកចេះឆ្ងាយទៅឆ្ងាយទៅដល់វត្តដល់ផ្សារ
ចិត្តផ្សារត្រឡប់បត់មកគិតអញប្រហែលជាមកបន្តិចដល់ដឹងអីជាមកទៅមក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 តផុតកស៊ូបើអញ្ចឹងឥឡូវនេះដើម្បីបានឱកាសសម្ដែងធម៌ទេសនាខ្លះខ្លះជូនញាតិញោមស្ដាប់ព្រោះអាត្មានឹងក៏មិនមែនអ្នករឹងមាំជានីអីដោយកាលពីមុនដែរព្រោះកាលណាមកផ្លូវឆ្ងាយទៅវាចំណាយអាចកេះនៅលើឡានហ្នឹងសឹងវាមានកើតអីអញ្ចឹងទេសនាលមៈលមមអីទុកឲ្យប្រគល់ម្ចាស់ព្រះអនុថែអ្នកទេសហើយអាត្មាអ្នកសួរឲ្យស្ដាប់ទាំងអស់គ្នាបាទហ្នឹងហើយចឹងប៉ុននេះបើនិយាយទៅខួបទី ចឹងបានន័យថាពុទ្ធរូបទិសដៅសំខាន់របស់ពុទ្ធបរិស័ទហ្នឹងគឺផ្ដោតទៅលើពុទ្ធសាសនាទៅបានមានអារាមមានវត្តមានប្រសង់មានពុទ្ធបរិស័ទមកធ្វើបុណ្យទិសដៅសំខាន់គឺពុទ្ធជាអង្គម្ចាស់ឥឡូវដល់វគ្គមានពុទ្ធរូបធំឆ្នាំទី9ណាស់ហើយគឺផ្ដោតសំខាន់ឧទ្ទិសដៅចំពោះព្រះពុទ្ធរូបដែលជារូបតំណាងរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះដ៏មានពភាកព្រះអង្គមុននឹងបរិនិព្វានបានសម្ដែងពុទ្ធតែតម្រាស់ទុកថាអស់ពីតថាគតទៅអាចគោរពវត្ថុ5យ៉ាងដូចជាគោរពថ្វាយបង្គំពុទ្ធមានពុទ្ធរូបមានដើមពោធិព្រឹក្សព្រះសិរីរិទ្ធិធាតហើយនឹងមានបត្រៃ3ដកឥឡូវអ្វីដែលសំខាន់ទី1គឺពុទ្ធរូបនៅគ្រប់ទិសទីគ្រប់អារាមគ្រប់វត្តទាំងអស់ដែលមានពុទ្ធរូបតែងតែមកដល់ថ្វាយបង្គំគោរពហើយបដិបត្តិចំពោះពុទ្ធរូបនោះប៉ុន្តែបរិស័ទចេះតែ
មកលើនិយាយអញ្ចឹងណាហើយដល់ឲ្យហើយយើងវាអត់យល់យើងដឹងថាអូពពុទ្ធបារមីនៅនោះប្រកែណាចឹងទៅផាត់ចោលអស់វត្តផ្សេងផ្សេងអត់សូវប្រកែប៉ុន្តែយកអត្តន័យថាពពុទ្ធបារមីពពុទ្ធវត្តនោះប្រកែណែចឹងបាទអាត្មាថាបរិស័ទចេះតែបែកចឹងតែបែកចឹងទៅយូរទៅព្រះណែប្រកែជាងព្រះឯនោះហើយដល់ព្រះតែមួយព្រះសមណគោដំតែមួយមែនមែនយោព្រះអង្គតែមួយតែព្រះអង្គតែមកព្រះអង្គហ្នឹងគោលបំណងសំខាន់របស់ពពុទ្ធមិនមែនឲ្យញោមបែងពពុទ្ធនេះប្រកែពពុទ្ធនោះប្រកែអត់ទេឲ្យយល់អំពីគុណរបស់ពពុទ្ធអត្តន័យរបស់ពពុទ្ធហើយពាក្យថាព្រះនាមរបស់ពពុទ្ធឲ្យយល់អញ្ចឹងមិនមែនឲ្យយល់ពីបារមីនឹងប្រកែនេះប្រកែនោះប្រកែអត់ទេហើយដល់យល់អញ្ចឹងទៅជាបែងវត្តបដោយព្រះវត្តនោះប្រកែជាងព្រះវត្តនេះតើបែងព្រះហើយបែងលោកទៀតលោកវត្តនោះប្រកែជាងលោកវត្តនេះបែងលោកហើយបែងវត្តទៀតវត្តនោះអ្នកមានវត្តនេះវត្តអ្នកក្រនេះទៅជាអញ្ចឹងទាំងអស់គ្នានឹងនឹងក៏មានដែរបែងអញ្ចឹងនឹងនិយាយឲ្យត្រង់អញ្ចឹងមែនទេញោមរហូតដល់ដើរនិយាយថាអញអត់ធ្វើបុណ្យទេវត្តអ្នកមានទៅវត្តអ្នកក្រវិញស្រួលធ្វើបុណ្យនេះមានវត្តអ្នកមានហើយមានវត្តអ្នកក្រហើយដល់ទៅសួរវត្តអ្នកមានគេហោស៊ីអីបានមានណាវត្តនោះគេថាវត្តណាសបោញាតញោមទៅវិហារសាលាឆាន់កុដិស្អាតវត្តហ្នឹងវត្តអ្នកមានណាឥឡូវហ្នឹងវាជាប់រឿងប្រាសាទនាងខ្មៅវត្តអ្នកមានដែរនេះពីអ្នកអនុថែជុំគ្នាអត់នៅយូរក៏ឆាប់សគត់ទៅតើលោកសគត់ក៏នាំគ្នាចែកការងារគ្នាធ្វើលោកក៏ចេះតែច្រើនទៅច្រើនទៅ300 400ធ្លីចិត្ត500ឆ្នាំខ្លះហើយគេថាវត្តហ្នឹងវត្តអ្នកមានតើសួរគ្នាពីរអ្នកហ្នឹងយើងរស់ស៊ីអីបានគេថាវត្តយើងមានបើរត់ម៉ូតូដុកអត់បានរត់ទេហើយបើឡានឈ្នួលអត់មានឲ្យគេរត់ទេហើយមុខវត្តជាប់ផ្លូវជាតិមែនប៉ុន្តែអត់មានដាក់លក់អីទេប្រសក់គេអ្នកលក់ទេហើយបើតាធ្វើយន់នៃកថាសូត្រមន្តដោះគ្រោះអីអត់មានទេច
ចេះតែទេដល់មកមុខឲ្យមានដែរវត្តហ្នឹងចុះយកមកវិភាគហើយចុះអាកាលយើងនៅវត្តបទុមមិនក៏គេមហៅវត្តហ្នឹងវត្តអ្នកមានដល់ឥឡូវយើងមកនៅហ្នឹងវត្តហ្នឹងទៅជាវត្តអ្នកមានទៅជាអញ្ចេះអ្នកបែងវត្តតើមានវាមានមែនលោកមកកកតាត់មួយជើងត្រូវ5អង្គមានសើលោកមានមែនតើមានហើយមានមួយទៀតរឿងឆាន់ហ្មងមួយថ្ងៃទម្លាក់អង្គឲ្យ3 B មានហ្មងតើហើយដល់ភ្លើងអាក្រដាស់ភ្លើងមកម្ដងចង់10លានឯនោះមាននោះមានពេកហើយមិនដឹងរកស៊ីអីហាដល់ញោមសួរញោមចាស់វត្តមិនគេហៅវត្តអ្នកក្រណែលេខគុណវត្តអ្នកក្រវត្តខ្សត់មិនសូវមានប្រសក់ទៅមិនសូវមានកុតល្អពហិលល្អវត្តអ្នកក្រហើយសួរលោកប្រហែលដល់លោកមួយអង្គលោកមួយអង្គឲ្យឆ្កែ20អូនចាំឆ្កែច្រើនលោកតែមួយអង្គហើយខ្សត់ណាដូចកូនឯងសម្បោតែឆ្កែទេទៅវត្តហ្នឹងហ៎វាគេរៀបរាប់ប្រាប់ឲ្យលោកឲ្យយើងដឹងអញ្ចឹងណាញោមថាអោកុំហើយវត្តខ្លះបើនិយាយពីឆ្មាវិញចង់100អោសិតតែឆ្មាទាំងអស់ថាក្រក្រដូចឆ្មាហើយឆ្កែហ្នឹងហ្មងគេយកមកបលែងពេកហ្នឹងគេហៅវត្តអ្នកក្រឥឡូវអាអាត្មាសុំផ្ដាំញាតិញោមក៏មានតិទ្ធិដូចឆ្នោះលើហើយញាតិញោមចាប់ពីថ្ងៃនឹងទៅពពុទ្ធណាក៏ពពុទ្ធយើងហើយពពុទ្ធណាក៏លោកសម្បោបនដែរនោះអស់ទៀតឃើញទេញោមអញ្ចឹងខុសហើយពពុទ្ធតែម្អងទេមិនឲ្យបែងចែកវណ្ណៈសំបីសម័យព្រះអ្នកឯងមកពីតកូលស្ដាច់សិទ្ធិកហបតីឲ្យតែមកបួសបើថាបួសក្រោយអ្នកឯងគឺត្រូវគោរពអ្នកបួសចាស់ហើយអ្នកបុះចាស់ហ្នឹងមកពីតកូលអ្នកក្រដុនដាមសុំទានអីយ៉ាងម៉េចក៏ដោយបើបុះមុនអ្នកបុះក្រោយកូនស្ដាច់ហ្នឹងក៏ត្រូវគោរពអ្នកបុះមុនដែរអញ្ចឹងហ៎ញោមអត់មានមកបែងចែកអីជំនាន់យើងហ្នឹងទេយើងហ្នឹងបែងច្រើនណាស់បែងចុះបែងឡើងចង់ឲ្យលាយអស់ហើយវត្តមួយមួយឆ្លោះទៅគ្នាមែនទេញាតិញោមណោះហ្នឹងឲ្យច្បាស់អញ្ចឹងហើយចាប់ពីថ្ងៃហ្នឹងតទៅអើយចឹងឥឡូវនិយាយពីពពុទ្ធពពុទ្ធបើតាមទ្រឹស្ដីរបស់ពពុទ្ធសាសនាយើងពនាមព្រះអង្គឋិតនៅក្នុងធម៌អតិបិសោអរហំឃើញទេសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បានណោសុគតោលោកវិទូអនុត្តរោបរិសតមសារថេសាថាទេវមនុស្សានាំងពុទ្ធោភគវីតេសេចចេះហើយហ្នឹងឲ្យតែញឹមឲ្យស្ងាត់ឈឹងចឹងចេះហើយណាញោមណោះចេះហើយឲ្យតែញឹមឲ្យស្ងាត់ស្ងាត់ចឹងចេះហើយអញ្ចឹងបានសេចក្តីនេះអាត្មាចង់សួរតអនុថែអត់សួរច្រើនទេសួរតមួយហ្នឹងបានទេព្រោះប្រញាប់ទៅវិញឆ្ងាយណាស់អូសួរតមួយហ្នឹងឲ្យចាំស្ដាប់ទាំងអស់គ្នាហ្មងមែនទេញោមនេះធ្វើមុខជូរមើលឲ្យមួយអ្នកមួយនឹងហើយសោយូរញោមចង់និមន្តអនុថែដើម្បីបញ្ជាក់ពីអានុភាពរបស់ពពុទ្ធបន្តិចព្រះអង្គមានអានុភាពដូចម្ដេច
ហើយពិសេសដូចម្ដេចបាននាំគ្នាទៅថ្វាយអង្គមដល់ព្រះពុទ្ធដែរ